الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. قال الله سبحانه وتعالى في كتابه الكريم، أعوذ بالله من الشيطان الرجيم: كتاب أنزلناه إليك مبارك ليدبروا آياته وليتذكر أولو الألباب. ووهبنا لداود سليمان نعم العبد إنه أواب. يمتى كم تي تفسير القرآن السنتايب نكنون سورة صاد في آيات مقاي بربون دا الله سبحانه وتعالى بان يمتو تا كتاب أنزلناه إليك مبارك ليدبروا آياته وليتذكر أولو الألباب. من إتا كتاب القرآن دا يمان نتشو أنا أو محمد كي كتاب دا الكوبين كداوي بركات كوبين كداوي بركال أو كوبين كداوي ការនាំមកនៅផលប្រយោជន៍ផ្សេងៗសម្រាប់ការរស់នៅរបស់ពួកអ្នកលៀតដបារូអាយាទីដើម្បីឲ្យពួកអ្នកពិចារណាចំពោះអាយតអាយតរបស់វាវលៀតតកករអ៊ុលអលបាបនឹងដើម្បីឲ្យអ្នកដែលមានវិចារណញ្ញាណទាំងឡាយគាត់ធ្វើការគិតធ្វើការពិចារណានឹងយកវាជាមេរៀនសម្រាប់អនុវត្តនៅក្នុងអាយានេះអល់ឡោះស៊ុបហានតាឡាបានបញ្ជាក់ពីគោលំណងដែលអល់ឡោះស៊ុបហានតាឡាបញ្ជាក់គម្ពីរអល់កុរអានហើយអល់ឡោះបានបញ្ជាក់ប្រាប់ថាកុរអានគឺជាគម្ពីរដែលពោពេញទៅដោយបរិក័តពោពេញទៅដោយប្រការល្អហើយនាំមកនូវផលប្រយោជន៍ដល់យើងទាំងអស់គ្នាជាមនុស្សនៅក្នុងចំណោមបណ្ដាគោលំណងដែលអល់ឡោះសម្លេះបញ្ចុះគម្ពីរអល់កុរអានមកគឺដើម្បីឲ្យយើងសិក្សាស្វែងយល់ពីអត្តន័យរបស់វាដើម្បីឲ្យយើងធ្វើយ៉ាងណារៀនសូត្រអំពីអត្តន័យរបស់វាហើយអនុវត្តតាមយកមកអនុវត្តសម្រាប់ការរស់នៅរបស់យើងក្នុងការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុផានូតាឡាព្រោះកុរអានជាមគ្គុទ្ទេសក៍ដឹកនាំផ្លូវយើងទៅរកការរីដោការពេញចិត្តពីអល់ឡោះសុផានូតាឡាហើយដូច្នេះយើងឃើញថាគម្ពីរអល់កុរអានអល់ឡោះបញ្ជាក់មកគឺដើម្បីយើងសូត្រដើម្បីយើងសិក្សាស្វែងយល់អំពីអត្តន័យដើម្បីយើងអាម៉ាល់តាមវាមិនមែនអល់ឡោះសាឡាបញ្ជាក់មកដើម្បីយើងយកមកតាំងនៅខ្លះស្រឡាញ់កុរអានពេកចាក់អក្សរទុកក្នុងទូឬក៏នៅខ្លះយកអក្សរកុរអានមកឆ្លាក់ដើម្បីតុបតែងផ្ទះសម្បែងឬក៏មស្ជិដឡើយនេះក៏មិនមែនដែរកុរអានអល់ឡោះសម្រាប់បញ្ចុះមកគឺដើម្បីឲ្យយើងសិក្សាស្វែងយល់ពីអត្តន័យរបស់វាដើម្បីឲ្យយើងសូត្រវាជាអ៊ីបាដាតជាការគោរពសក្ការៈទៅជាមួយអល់ឡោះស៊ុបហានូតាឡាហើយយើងអនុវត្តតាមការណែនាំរបស់វានេះជាគោលំណងដែលអល់ឡោះសម្រាប់បញ្ចុះពីអល់កុរអានមកគឺឃើញថាមានបញ្ជាក់ប្រាប់នៅក្នុងអាដេថាសេតានរត់ចេញអំពីតាដាលគេសូត្រនៅសូរ៉ាអល់បាការ៉ាជាការសូត្រកុរអានជាមូលហេតុដ៏ចម្បងមួយដែលនាំឲ្យសេតានរត់គេចចេញអំពីផ្ទះសម្បែងរបស់អ្នកសូត្រនោះប៉ុន្តែការយកកុរអានមកជួឬក៏យកកុរអានមកចាក់សោទុកនៅក្នុងផ្ទះគឺគ្មានប្រយោជន៍នោះទេសេតានគឺមិនខ្លាចកុរអានដល់បិទចិត្តនោះទេប៉ុន្តែវាខ្លាចនៅពេលដែលគេសូត្រវានៅពេលដែលគេសូត្រវាយើងឃើញថាបងប្អូនយើងខ្លះជួនកាលកូនគាត់យំខ្លាំងឬក៏ពេលខ្លះអ្នកខ្លះពេលមានអ្នកស្លាប់គាត់ចាប់ដើមតម្រៀបកូរ៉ានជុំវិញក្បាលមួយយ៉ាត់ឬក៏ជុំវិញមួយយ៉ាត់ប្រហែលសួរថាមានប្រយោជន៍អីហើយសួរថាតើតង្វើនោះមានលំអានពីកូរ៉ានឬពីសុណាមានការណែនាំពីកូរ៉ានឬសុណាឬអត់ទៅបែបនោះចេះការធ្វើបែបនោះគឺខុសពីគោលំណងដែលអល់ឡោះសម្លាប់បញ្ចុះនៅគម្ពីរអល់កុរអានមកហើយអ្នកខ្លះដោយបានរំលឹករួចថាគម្ពីរអល់កុរអានគាត់អ្នកខ្លះយកព្យួរតាមឡានដើម្បីបានបរកាត់ដើម្បីគេចផុតពីគ្រោះថ្នាក់ឬក៏អ្នកខ្លះទៀតយកតាំងនៅក្នុងបន្ទប់របស់គាត់ឡើយនេះគឺ
សុទ្ធតែជាទង្វើដែលប្រជាអំពីគោលបំណងដែលអាឡាហ៍ស៊ុបហានតាឡាបញ្ចុះអំពីគម្ពីរអល់កុរអានមកឬក៏ការឆ្លាក់កុរអានយកមកតុបតែងតាមជាជាងផ្ទះសួរថាតើទង្វើបែបនោះត្រឹមត្រូវឬអត់កុរអានអាឡាហ៍ស៊ុបហានមិនមែនបញ្ចុះមកដើម្បីឲ្យយើងយកមកតុបតែងផ្ទះសម្បែងយើងនោះទេដើម្បីយើងសូត្រដើម្បីយើងស្វែងយល់ពីអត្ថន័យដើម្បីយើងអាម៉ាល់នេះជាការផ្ដល់ហាក់ឲ្យកុរអានចំណាយការយកកុរអានមកដើម្បីតុបតែងឡើយនេះគឺជាការមើលស្រាលជាមួយគម្ពីរអល់កុរអានទុយទៅវិញនៅពេលដែលបុគ្គលម្នាក់គាត់ឆ្លាក់កុរអានហើយគាត់ជួចោលពេលខ្លះមានទូលីពេលខ្លះមានដីនៅលើអាយ៉ាតកុរអាននោះនេះជាការមើលស្រាលជាមួយគម្ពីរអល់កុរអានអល់ឡោះស៊ុបហានតាឡាបញ្ជាក់មកអល់ឡោះបានយកមកទូលទៀតថាវ៉ាវ៉ាហាបណាលីដាវូដសុលៃម៉ាននិអ្មលអាប់ឌូអិនណូអូវ៉ាបមានន័យថាយើងបានផ្ដល់ឲ្យដាវូតអាឡៃសាឡាមនៅសុលៃម៉ានមានន័យថាយើងបានផ្ដល់ឲ្យដាវូតនៅកូនរបស់គាត់គឺសុលៃម៉ានដែលជានាវីជារ៉ាសូលរបស់អល់ឡោះស៊ុបហានតាឡាហើយឡាបានសរសើរសុលៃម៉ានថាអ្នកមលអាប់ឌូអិនណូអូវ៉ាបសុលៃម៉ាននាវីសុលៃម៉ានអាឡៃសាឡាមគឺជាខ្ញុំរបស់អល់ឡោះស៊ុបហានតាឡាដែលល្អប្រសើរអល់ឡោះថាថាអ៊ីណូអូវ៉ាបមានន័យថាគាត់គឺជាអ្នកដែលតោបាត់ច្រើនទៅជាមួយអល់ឡោះស៊ុបហានតាឡាវល់ត្រឡប់ច្រើនទៅជាមួយអល់ឡោះស៊ុបហានតាឡាយើងឃើញថាការទទួលបានការសរសើរពីអល់ឡោះស៊ុបហានតាឡាជាកិត្តិយសគង់គួរបំផុតព្រោះថានៅពេលដែលអល់ឡោះស៊ុបហានសរសើរខ្ញុំរបស់ទ្រង់ណាម្នាក់មានន័យថាម្នាក់នោះគឺជាអ្នកដែលល្អពិតប្រាកដប៉ុន្តែនៅពេលដែលមនុស្សសរសើរនរណាម្នាក់សួរថាពិតប្រាកដឬអត់ជួនកាលអាចពិតជួនកាលអាចមិនពិតទេព្រោះថាមនុស្សជួនកាលគាត់សរសើរផ្អែកលើភាពជាក់ស្ដែងដែលគាត់មើលឃើញខាងក្រៅប៉ុន្តែអល់ឡោះស៊ុបហានតាឡានៅពេលដែលអល់ឡោះសរសើរខ្ញុំរបស់អល់ឡោះណាម្នាក់អល់ឡោះស៊ុបហានដឹងទាំងអស់ទាំងខាងក្នុងទាំងខាងក្រៅហើយដឹងទាំងលទ្ធផលរបស់គាត់ចុងក្រោយគឺនៅក្នុងសុគតិរបស់អល់ឡោះស៊ុបហានតាឡាចេននបីសុលៃម៉ានទទួលបានការសរសើរពីអល់ឡោះស៊ុបហានតាជាខ្ញុំរបស់អល់ឡោះស៊ុបហានតាឡាដែលល្អប្រសើរម្នាក់ហើយទទួលបានការបញ្ជាក់ពីអល់ឡោះស៊ុបហានតាឡាថាសុលៃម៉ានគឺជាអ្នកដែលទៅបាត់ច្រើនទៅជាមួយអល់ឡោះស៊ុបហានតាឡាដោយឪពុករបស់គាត់ដែលយើងបានសិក្សារួចគឺនបីដាវូដអាឡៃសាឡាមដែលអល់ឡោះបានសរសើរគាត់ថាជាអ្នកដែលទៅបាត់ច្រើនទៅជាមួយអល់ឡោះស៊ុបហានហូវតាឡាអល់ឡោះបានមានទូលថាអ៊ីតអូរីដអាឡៃហ៊ប៊ីលអាស៊ីយសាហ្វីណាទុលជីយ៉ាតមានន័យថាចូលចងចាំនៅពេលមួយដែលគេបង្ហាញឲ្យសុលៃម៉ានមើលឃើញនៅរសៀលមួយនៅពេលល្ងាចមួយដែលគេបានបង្ហាញឲ្យសុលៃម៉ានមើលឃើញនៅសេះដែលល្អប្រសើរដែលសេះដែលជាប្រភេទសេះដែលល្អប្រសើរបំផុតដែលអាចឈរជើង3ហើយលើកជើង1បានហើយជាសេះដែលអាចរត់បាននៅក្នុងល្បឿនលឿនបំផុតនៅសម័យកាលមុនយើងឃើញថាសេះនេះគឺជាប្រភេទជំនិះដ៏សំខាន់នៅសម័យកាលមុនអ្នកដែលមានសេះល្អមួយពេលដូចជាបច្ចុប្បន្នអ្នកដែលមានយន្តហោះតខ្លួនដែលជាអ្នកមានម្នាក់ដែលក៏មានយន្តហោះពិសេសតខ្លួនជាងជានាវីសុលៃម៉ានគាត់ជារ៉ាសូលនិងជាអ្នកគ្រប់គ្រងមានន័យថាជាស្ដេចគ្រប់គ្រងប្រទេសគាត់ជាអ្នកដែលមានអំណាចធំធេងដែលអល់ឡោះស៊ុបហានតាឡាបានផ្ដល់ឲ្យគាត់នៅថ្ងៃមួយគាត់បានមើលការបង្ហាញនៅសេះហើយនៅក្នុងសិភៅតាផ្សៀក្លាអូឡមាតាផ្សៀក្លាបានរំលឹកថាគេបានបង្ហាញឲ្យគាត់មើលនៅសេះចំនួនជាង20ម៉ឺនក្បាលហើយជាប្រភេទសេះដែលប្រណិតសេះដែលរត់លឿនសេះដែលល្អជាគាត់នៅពេលដែលមើលការបង្ហាញនោះគឺចាប់អារម្មណ៍ធ្វើឲ្យគាត់ចង់តាមដានចង់មើលសេះដែលគេបង្ហាញឲ្យគាត់មើលឃើញនៅក្នុងរសៀលមួយគាត់បានតាមដានយ៉ាងខ្លាំងតទៅនឹងការបង្ហាញនៅសេះដែលល្អសេះដែលប្រណិតនេះរហូតដល់ពេលវេលាអសាររបានកន្លងផុតនៅក្នុងសិផៃតាផ្សៀរអូឡាម៉ាក្លាក៏បានបញ្ជាក់ប្រាប់ថារហូតដល់ពេលវេលាល្អនៃវកូអសារបានកន្លងផុតមានន័យថាគាត់ភ្លេចប្រតិបត្តិសាឡាដអសាររហូតដល់ពេលល្អកន្លងផុតនៅក្នុងសេរីកាខ្លះថារហូតដល់ពេលអសារកន្លងផុត
ซึ่งเป็นอุนบีสุไลมานก็บานมีประสาทแต่ตอนปัญหานี้ก็บานสอบสลายอย่างครั้งแล้วอัลลอฮฺสุไลมานปอร์นี้อัมพีพีสุนัยรบกาตาฟะกาลอินนีอะห์บับตุฮุบบัลค็อยรอันซิกริร็อบบีฮัตตาตะวารัตบิลฮิญาบมินิทาสุไลมานบานยีทาพัดประกาศนักยมบานสลายประกาศอ้อมินิทาสลายประกาศดุนยาดิจิไซนี้ហើយវាបានធ្វើឲ្យខ្ញុំភ្លេចពីការរំលឹកទៅជាមួយអល់ឡោះជាម្ចាស់របស់ខ្ញុំហត្តាតាវ៉ារ៉ាត់បិលហ៊ីជាបរហូតដល់ថ្ងៃបានលិចបាត់ផុតអល់ម៉ាតអ៊ុបសៀខារហូតដល់ពេលល្អនៃវកទូអាសាតបានប្រឡងផុតមានន័យថាមិនតាន់ផុតវកទូអាសាតទេព្រោះតែពេលល្អនៃវកទូអាសាតបានប្រឡងផុតនៅពេលនោះនបីសុលៃម៉ានគឺមានការសោកស្ដាយយ៉ាងខ្លាំងព្រោះថាយើងឃើញថាសេះនេះជាប្រភេទគ្រឿងលម្អនៅក្នុងឌុនយាជាប្រភេទគ្រឿងតុបតែងឌុនយានៅពេលដែលបុគ្គលម្នាក់ស្រឡាញ់ប្រការដូនាដូចជាស្ត្រីដូចជាមាសប្រាក់ទ្រព្យសម្បត្តិសេះនេះក៏ថត់នៅក្នុងប្រភេទគ្រឿងតុបតែងនៅក្នុងដូនាដែរអញ្ចឹងដោយសារក៏រវល់ទស្សនាការបង្ហាញនោះគឺធ្វើឲ្យវត្ថុល្អនៃវត្ថុអសារកឡងផុតឬវត្ថុអសារកឡងផុតដោយការបកស្រាយរបស់អលមាត់អបសិរខ្លះនៅពេលនោះគាត់សោកស្ដាយយ៉ាងខ្លាំងហើយគាត់ក៏និយាយថាខ្ញុំដោយសារស្រឡាញ់ប្រការល្អដូចជាសេះនេះគឺវាបានរំខានខ្ញុំអំពីការវិគិរមីការធ្វើបដាទៅជាមួយអល់ឡោះសុផាណូតាឡាចឹងនៅពេលនោះគាត់ធ្វើម៉េចគាត់មានបបដិសារីយ៉ាងខ្លាំងអល់ឡោះបានបញ្ជាក់ថានប៊ីសុលៃម៉ានបានមានប្រសាសន៍ថារុឌូហាអាឡៃហ្វាតាហ្វីកាមាស់ហាំប៊ីស៊ូគីវលអានាកនប៊ីសុលៃម៉ានថាចូលពួកអ្នកប្រមូលសេះនោះមកឲ្យខ្ញុំវិញហើយនៅពេលនោះគាត់ក៏បានយកដាវរបស់គាត់កាត់ជើងនិងករបស់សេះនោះមានន័យថាទ្របដែលធ្វើឲ្យគាត់ភ្លេចអល់ឡោះសុបហានូតាឡាទ្របដែលរំខានគាត់អំពីការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុបហានូតាឡាចឹងគាត់មិនចង់ឲ្យទ្របនោះនៅទេដោយសារនៅគឺរំខានគាត់ពីការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុបហានូតាឡាចឹងគាត់បានប្រមូលឲ្យគេប្រមូលយកសេះនោះមកវិញនៅទីលានដែលគាត់មើលការបង្ហាញឲ្យគាត់ដកដាវរបស់គាត់គឺកាត់ជើងហើយនឹងករបស់សេះនោះហើយនៅក្នុងស្ក្រេរីការបស់អ៊ុលម៉ាតាប់សិលបាបានជាប្រាប់ថាគាត់សម្លេងសារនោះគឺសតកោសតកោឲ្យអ្នកក្រទាំងឡាយចេះឃើញថាការផ្លិចផ្លាំងមួយពេលអំពីការធ្វើបដាទៅជាមួយអល់ឡោះសុលាឬក៏ដោយការបោះស្រាយរបស់លោកខ្លះការផ្លិចផ្លាំងរហូតដល់វកទូល្អនៃវកទូអសាតបានកន្លងផុតមានន័យថាមិនតាន់ផុតវកទូអសាតទេដោយក៏ការបោះស្រាយរបស់លោកខ្លះនៅមានស្រីមានសោកស្ដាយដល់កម្រិតនោះចុះសួរថាចុះយើងវិញជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានូតាឡាអ្នកខ្លះក៏ដេកដាច់វកទូសវុជួនកាលដោយសារសាបគាត់នៅយប់ជ្រៅពេកអញ្ចឹងសួរថាគាត់ត្រូវពិនិត្យមើលឡើងវិញថាតើការនៅយប់ជ្រៅនោះឧស្សាហ៍មូលហេតុអីគឺគាត់ត្រូវកែលម្អទៅតាមនៅផ្នែកនេះអ្នកខ្លះនៅពេលដែលគាត់ខកខាននៅក្នុងការធ្វើអាម៉ាសោឡៃអ្វីមួយបើគាត់មានវកដេសរីបញ្ជាក់ប្រាប់ថាចិត្តរបស់គាត់គឺជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដទៅជាមួយអល់ឡោះសុបហានូតាឡានប៊ីសុលៃម៉ានប្រកាសដល់រំខានគាត់អំពីការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុបឡាដូចជាសេះរបស់គាត់នេះព្រោះគាត់ជាស្ដាជាអ្នកគ្រប់គ្រងគាត់ត្រូវការរើសសេះដែលល្អដើម្បីបញ្ចូលទៅក្នុងក្រុមទាហានរបស់គាត់ដើម្បីបញ្ចូលទៅក្នុងកងទាហានរបស់គាត់ប្រាស់ដើម្បីតស៊ូក្នុងផ្លូវអល់ឡោះសុបហានូតាឡាបំណងល្អមិនមែនដើម្បីយកមកបង្អួតអ្នកដទៃអត់ទេបតាយតើមនុស្សគ្រាន់តែវារំខានគាត់អំពីការធ្វើអ៊ីបាដាតការវិគិរទៅជាមួយអល់ឡោះសុលាគឺគាត់បំផ្លាញប្រការនោះដោយសារកុំឲ្យរំខានទៀតដល់ការធ្វើអ៊ីបាដាតរបស់គាត់អល់ឡោះសុលាបានមានបន្ទូលថាកាលារ៉ាប៊ីកហ្វីលីវ៉ាហាប់លីមុលកលាយ៉ាំបាគីលីអាហាឌីមបាឌីអ៊ីនណាកាអាន់តាលវ៉ាហាបអល់ឡោះបានមានបន្ទូលបញ្ជាក់ពីប្រសាសន៍របស់នប៊ីសុលៃម៉ានជាថាអោអល់ឡោះសូមមេត្តាអភ័យទោសឲ្យខ្ញុំផងមេត្តានប៊ីសុលៃម៉ានដល់កំហុសក្រោយពេលដែលគាត់ភ្លេចអំពីការធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសុលាដោយសាររវល់ទស្សនាការបង្ហាញសេះហើយគាត់ទៅវត្តទៅជាមួយអល់ឡោះសុបហានូតាឡាវ៉ាហាប់លីមុលកានឡាយ៉ាំបាគីលីហាឌីមមីនបាឌីសូមអល់ឡោះផ្ដល់ឲ្យខ្ញុំនៅអំណាចដែលធំធេងដែលមិនស័កសមនឹងនរណាម្នាក់បន្ទាប់ពីខ្ញុំមានន័យថានប៊ីសុលៃម៉ានសូមដូអាពីអល់ឡោះសុលាឲ្យផ្ដល់ឲ្យគាត់នៅអំណាចដែលធំធេងជាងគេបំផុតដែលបន្ទាប់ពីគាត់អត់មាននរណាម្នាក់អាចទទួលបានបែបនោះអ៊ីនណាកាអាន់តាលវ៉ាហាបប្រកាសណាទ្រង់គឺជាអ្នកដែលផ្ដល់អ្វីៗសពអបយ៉ាងដល់អ្នកដទៃគឺជាអ្នកដែលសប្បុរសបំផុត
ដែលឃើញថាក្រោយពេលបានសាងនៅកំហុសឆ្គងនៅវិស្រ័យមន្តាវត្តហើយមិនអស់សង្ឃឹមវាអាឡាហ៍ស៊ុបហានតាឡាគឺនៅតែរំពឹងនៅតែសូមឌូអាទៅជាមួយអាឡាហ៍ស៊ុបហានតាឡាអាឡាហ៍ស្លាបានទទួលយកឌូអារបស់នៅវិស្រ័យមន្តអាឡាហ៍បានមានបន្ទូលថាហ្វសាក់ករណាលហ៊ូរីតាជរីបិអមរីហ៊ីរូខអានហៃសអសាបមានន័យថាយើងបានទទួលយកឌូអារបស់ស្លៃមានហើយយើងបានសម្រួលឲ្យខ្យល់ថិតនៅក្រៅអំណាចរបស់គាត់ថិតនៅក្រៅបញ្ជារបស់គាត់ដោយវាបោកបក់យ៉ាងល្អប្រសើរតាមការបញ្ជារបស់ស្លៃមានទៅទីតាំងណាដែលគាត់ចង់បាននិយាយថាតើមាននរណាម្នាក់អាចបញ្ជាខ្យល់បាននៅក្នុងទុនយើនៅវិស្លៃមានអឡោះស្លាសម្រួលឲ្យគាត់រហូតដល់ការបញ្ជាខ្យល់គាត់ចង់ធ្វើដំណើរទៅណាមកណាគឺជិះខ្យល់តែម្ដងខ្យល់ពំយកគាត់ទៅដឹកគាត់ទៅពីកន្លែងទៅមកកន្លែងនិយាយឃើញថានេះជារមាដល់ធំធេងដែលអឡោះស្លាប់ដល់គាត់យើងបច្ចុប្បន្នមានយន្តហោះមានអធំភិកជាអ្នកខ្លះគាត់ថាវាជារឿងមួយដ៏អស្ចារ្យប៉ុន្តែអឡោះស្លាប់ផ្ដាល់ឲ្យនប៊ីសុលៃម៉ានតាំងពីយូរលង់ណាស់មកហើយគឺការធ្វើដំណើរតាមផ្លូវអាកាសការធ្វើដំណើរតាមផ្លូវអាកាសនប៊ីសុលៃម៉ានعليه السلام والشياطين كل بناء وغواص والشياطين كل بناء وغواص الله صلى الله عليه وسلم قال نبي سليمان الشيطان الجن ده كوت អាចបញ្ជាបានសំបីតែយិនក៏ថិតនៅក្រោមការគ្រប់គ្រងថិតនៅក្រោមអំណាចរបស់នប៊ីសុលៃម៉ានដែរហើយនៅក្នុងចំណោមពួកយិនគឺមានអ្នកដែលពូកែខាងសង្សងខាងយើងបច្ចុប្បន្នយើងមានវិស្វករដែលអាចសាងសង់អគារខ្ពស់ៗបាននៅសម័យកាលនប៊ីសុលៃម៉ានជិនគឺជាអ្នកដែលជំនាញដែលសាងសង់វាំងរធំស្គមស្កៃឲ្យនប៊ីសុលៃម៉ាននេះគឺនៅលើគោកមានន័យថាកងទ័ពនប៊ីសុលៃម៉ានមានទាំងលើអាកាសមានទាំងលើគោកវកវ៉ាសហើយនៅក្នុងចំណោមជិននោះទៀតមានអ្នកខ្លះគឺជាអ្នកដែលមើលទឹកយកឲ្យនប៊ីសុលៃម៉ានតាំងពីទ្រព្យសម្បត្តិនៅក្រៅបាតសមុទ្រមានន័យថាតាំងពីក្រៅមកសមុទ្រយុថាជើងទឹកក៏នប៊ីសុលៃម៉ានអាចបញ្ជាបានដែរនេះជាអំណាចដ៏ធំធេងដែលអល់ឡោះស៊ុបហានូតាឡាដល់ឲ្យនប៊ីសុលៃម៉ានវ៉ាខារីណមុកររនីណហ្វីលអស្ហ្វាតហើយនឹងអ្នកដទៃទៀតដែលត្រូវគេចងនឹងច្រវាក់ហាដាអតោណាហ្វាមនុនអូអំសិកបិហ្គៃរហិសាបមានន័យថាអល់ឡោះស្លាប់ដល់ឲ្យនប៊ីសុលៃម៉ានគឺយន្តគោកគ្រប់ប្រភេទដែលគាត់អាចបញ្ជាបានខ្យល់សម្បីតែសត្វបក្សីសម្បីតែសត្វតូចតូចនៅលើដីដូចជាសមោចនប៊ីសុលៃម៉ានស្ដាប់យល់ពីពាក្យសម្ដីរបស់វាអាចនិយាយជាមួយវាបានវាឃើញថាអំណាចដែលអល់ឡោះស្លាប់ដល់ឲ្យនប៊ីសុលៃម៉ានគឺមានលក្ខណៈធំធេងដែលអាចគ្រប់គ្រងនៅលើអាកាសនៅលើគោកហើយនៅក្នុងទឹកបាននៅសម័យកាលនោះអល់ឡោះប្រាប់ថានេះជាការប្រទានរបស់យើងfamnun aw amsik bi ghairi hisab mini tha chou ne pdal vi ay ne ratay mini tha awai da chi ka vtien roba allah sala ne chang ay pdal ay ne ratay chai chai da ne ratay chai chai chok ri ko ne chang rasa tok ne ning ne keu ne rasa tok chok keu kmien to pai awai lai wa an wa inna lahu andana la sulfa wa husna maab វិញឡូអិនដណាលាស៊ុលហ្វាវហុសណាមអាបហើយពិតប្រាកដណាគេមានឋានៈជាបុព្វតជាមួយយើងនៅមានកលែងវើកឡប់ដល់អបសើបុព្វតមានន័យថាស្លៃម៉ានគឺជាអ្នកដែលជិតទៅជាមួយអល់ឡោះស៊ុបហានូតាឡាហើយជាអ្នកដែលមានលទ្ធផលចុងក្រោយនៃថ្ងៃដែលជួបនឹងអល់ឡោះស៊ុបហានូតាឡាមានន័យថាជាអ្នកខាងសួររបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានៅក្នុងចំណោមបណ្ដាអាយត៍នៅខាងដើមមួយមិនខ្ញុំបានសូត្ររំលងអាយត៍មួយក្រោយពេលដែលនប៊ីសុលៃម៉ានបានរំលឹកអំពីការបញ្ជាឲ្យនាំសេះមកវិញមានអាយត៍មួយដែលអល់ឡោះសាឡាបានមានបន្ទូលគឺអាយត៍ទី34នៅក្នុងសូរ៉ាសនេះដែរអល់ឡោះបានមានបន្ទូលថាវ៉ាឡាកាដ្វាតានាសុលៃម៉ានوَالْقَيْنَا عَلَى كُرْسِيِّهِ جَسَدًا ثُمَّ أَنَاب មានថាពិតប្រកបយើងបានសាឡបងសុលៃម៉ានហើយយើងបានឲ្យគ្រប់គ្រងនៅលើបល្ល័ងរបស់គេនៅរាងកាយមួយ
hay krai mo kot ban sarathip kum ho te tou na yan ne olama tafsir min ka bo srai sim sim khnie hay nei khnom chamnao nu min ka bo srai ti 1 min ne tha nabi sulaiman na min amnaich thom theng keu min pel 1 allah sala do hot yo amnaich pi kot te veng hay oy neak da krob krong balang nei samai ka nu ti yin khnom 1 riyak pel do klei krai mo allah sala ban ដល់អំណាចនេះឲ្យទៅនាវីសុលៃម៉ានវិញមានន័យថានាវីសុលៃម៉ានធ្លាប់បាត់បង់នៅអំណាចដែលគាត់មានដូចនៅក្នុងអាយ៉ាត់នេះអល់ឡោះបានបញ្ជាក់ប្រាប់ថាវ៉ាឡាកាត់ផតនណាសុលៃម៉ានវ៉ាល់កៃណាអាឡាគុរស៊ីយីហ៊ីជាសដឹងស៊ុមម៉ានាបមានន័យថាយើងបានសាលបងសុលៃម៉ានហើយយើងបានឲ្យគ្រប់គ្រងនៅលើកាយបាឡាងរបស់គាត់នៅរាងកាយមួយរាងកាយនេះអល់ឡោះតបសេថាបានបកស្រាយថាជាសៃតានជាជនដែលគ្រប់គ្រងនៅលើអំណាចរបស់គាត់ស៊ុមម៉ានាបក្រោយមកគឺគាត់បានត្រឡប់មកកាន់អំណាចរបស់គាត់ដូចដើមមានន័យថាសុលៃម៉ានបានត្រឡប់មកកាន់អំណាចរបស់គាត់ដូចដើមប៉ុន្តែមានការបកស្រាយមួយទៀតទៅទៅនៅអាយ៉ាត់នេះអ៊លម៉ាតាហ្វស៊ីរមួយចំនួនបានបកស្រាយថាអល់ឡោះសាលបងសុលៃម៉ានកន្លែងនេះគឺសំដៅលើការសាលបងទៅទៅនៅកូនតែមួយនៅវិសុលៃម៉ានក៏ស្បាត់ថាគាត់នឹងរួមដំណេកជាមួយនឹងភរិយារបស់គាត់ជាមួយជាមួយនឹងភរិយារបស់គាត់ទាំងអស់ដើម្បីបានកូនមកតែងតាំងកូនកូននោះជាមេតបដឹកនាំសមរភូមិសវិរិលាមានន័យថាគាត់ចង់បានកូនច្រើនដើម្បីក្លាយជាអ្នកដែលតស៊ូប្រយុទ្ធដើម្បីបុព្វហេតុអល់ឡោះសុបហានូតាឡាប៉ុន្តែគាត់បើអត់បាននិយាយពាក្យអ៊ីនសាអល់ឡោះនៅក្នុងការស្បត់របស់គាត់មានថាគាត់នឹងបញ្ជាជំនួយភារកិច្ចរបស់គាត់ទាំងអស់ដើម្បីយកកូនមកតែងតាំងធ្វើជាកងតបគឺជាមេតបដើម្បីតស៊ូក្នុងបុព្វហេតុអល់ឡោះសុបហានូតាឡាប៉ុន្តែក្រោយមកនៅពេលដែលគាត់បសូតបានកូនប្រពន្ធរបស់គាត់ភរិយារបស់គាត់ទាំងអស់អត់មានកូនទេមានតែម្នាក់គាត់ដែលមានកូនហើយកូននោះកើតមកគឺអត់អវយវៈទាំងអស់មានន័យថាមានតែគ្រោះប្រានហើយអត់អវយវៈទាំងអស់នេះជាការសាកល្បងមួយរបស់អាឡាហ៍ស៊ូឡាជាមួយនប៊ីសុលៃម៉ានអញ្ចឹងនប៊ីសុលៃម៉ានដឹងកំហុសហើយក៏ទៅវត្តទៅជាមួយអាឡាហ៍ស៊ុបហានូតាឡាព្រោះថារឿងរ៉ាវកាលឡើងគឺតាមការចង់បានរបស់អាឡាហ៍ស៊ូឡានៅពេលដែលគាត់ស្បត់ហើយគាត់អត់ប្រាព្រឹត្តថាអ៊ីនសាអល់ឡោះនៅក្នុងសម្បត្តិរបស់គាត់គាត់ចង់បានកូនហើយគាត់ថានឹងតែងតាំងគាត់ថាគាត់នឹងមានកូននឹងតែងតាំងកូននោះទៅជាកងតបជាអ្នកដឹកនាំតបក្នុងការតស៊ូដើម្បីឧបផាតអល់ឡោះស៊ុបហានូតាឡាព្រោះតែគាត់ភ្លេចអល់ឡោះស៊ុបហានូតាឡានៅក្នុងពីពេជ្ររបស់គាត់អញ្ចឹងពេលនោះគាត់ដឹងកំហុសហើយគាត់ទៅវត្តសុំអភ័យទោសទៅជាមួយអល់ឡោះស៊ុបហានូតាឡានិយាយថានេះជាការសាររបស់លោកគំទេងការដែលឲ្យមានកូនដែលអត់អវយវៈយើងសារគិតមើលថាតើស្ថានភាពយ៉ាងដូចម្តេចអញ្ចឹងត្រង់កន្លែងនេះយើងជាអ្នកឥស្លាមក៏ត្រូវមានការអត់ធ្មត់ដូចគ្នាតើតើនៅការសាឡបងផ្សេងៗពីអល់ឡោះសុបហានូតាឡានៅក្នុងការរស់នៅរបស់យើងនៅក្នុងទុនយ៉ានេះព្រោះទុនយ៉ានេះជាកន្លែងសាឡបងមាននរណាម្នាក់អាចរួចផុតអំពីការសាឡបងរបស់អល់ឡោះសុបហានូតាឡានោះទេចំណេះជាស្រីសង្ខេបតើតើនឹងអាយ៉ាត់មួយចំនួននៃសូរ៉ាសតហើយយើងផ្អាកតំណងសិនយើងនឹងបន្តកម្មវិធីរបស់យើងនៅក្នុងសប្តាហ៍ក្រោយទៀតអ៊ីនសាអល់ឡោះسبحانك الله وبحمدك أشهد أن لا إله إلا أنت أستغفرك وأتوب إليك السلام عليكم ورحمة الله وبركاته